នេះជាមេរៀនជីវិតថ្មីសម្រាប់កូនសេះខ្មែងបំផិតរបស់អ៊ុយក្រែនមើលណែនេះជាផ្ទះដល់គេបោះបង់ចោលវាអាចមានគ្រូធ្នាក់ហើយទៅបីព្រោះអាចមានក្របបែកសេះទាំងនេះទើបមានអាយុ3និង4ឆ្នាំប៉ុណ្ណោះរាល់សប្តាហ៍ពួកគេរៀនធ្នាក់ពិសេសអំពីសុវត្ថិភាពអ្នកគ្រូ Kravets ថ្លែងថាខ្ញុំបញ្ញុលខ្មែងខ្មែងថាបើពួកគេឃើញវត្ថុអីលឺដីកុំរើសវាឲ្យសោះទោះបីវាជាតកតាឬស្គរក្របក៏ដោយព្រោះវាអាចជាមីន កងទ័ពរុស្ស៊ីត្រុតត្រាក្រុងអេភិននៅតាមខេមមានៀឆ្នាំ2022ក្រោយពីប្រទេសនេះឆ្លៀនពៀនអ៊ុយក្រែនមួយខែមុនពេលកងទ័ពចាក់ចេញពីទីក្រុងនេះពួកគេបានដាក់មីនឥឡូវសេះអ៊ុយក្រែនគ្រប់វ័យរៀនមេរៀនអំពីគ្រោះថ្នាក់ក្នុងគ្រាសង្គ្រាមដែលពួកគេប្រឈមរាល់ថ្ងៃនាយតាមត្រង់យើងពិបាកប្រាប់ខ្មែងអំពីរឿងនេះតែខ្ញុំត្រូវតែប្រាប់យើងមានលបែងសៀវភៅនិងពាកប្រដៅផ្សេងផ្សេងអំពីមីន ក្របបែកនិងគ្រឿងផ្ទូ។អង្គការ UNICEF ផ្ដល់សម្ភារៈអប់រំអំពីសវត្ថិភាពសម្រាប់កុមារថ្នាក់មេតៃនៅទូទាំងប្រទេស។ពួកគេប្រាបដិឋានអ៊ុយក្រែនដើម្បីបង្ហាញកុមារថាតើវត្ថុបែបនេះអាចមាននៅទីណាខ្លះហើយថាតើពួកគេត្រូវធ្វើដោយម្ដេចនិងលេខទូរស័ព្ទណាដែលពួកគេត្រូវទៅទៅពេលពួកគេឃើញគ្រឿងផ្ទុះទាំងនេះ។30%នៃផ្ទៃដីអ៊ុយក្រែនបច្ចុប្បន្នមានមីនសិស្សសាលាក្នុងក្រុងគៀវនេះ ត្រូវបានបង្រៀនអំពីវិធីសង្គ្រោះបឋមនិងហៅលេខទូរស័ព្ទពេលឃើញវត្ថុសង្ស័យកូមារាអេនឌ្រីវខាណាវអាយុ12ឆ្នាំដែលភៀសខ្លួនពីផ្ទះបញ្យលរបៀបដែលខ្លួនយល់ពីសង្គ្រាមសង្គ្រាមគឺពេលប្រទេសមួយចង់យកទឹកដីប្រទេសមួយទៀតគេទម្លាក់គ្រាប់បែកនិងបើករົດយន្តផ្ទុកកំភ្លើងធំគ្រប់ប្រភេទចូលប្រទេសនោះ អ្នកគ្រូលីយូតមីឡាហ្គេវរៀលជុកថាគូម៉ាទាំងនេះធំមុនអាយុនិងត្រូវការការថែទាំនិងការយកចិត្តទុកដាក់បន្ថែមអ្នកគ្រូថ្លែងថាជួនកាលខ្ញុំឃើញសិស្សទាំងនេះស្ងាត់ស្ងៀមនិងក្រៀមក្រំទួលន िती របស់យើងគឺនៅក្បែរពួកគេតែយើងក៏ត្រូវសម្រួលកម្មវិធីសិក្សាជាប្រចាំ ហើយត្រូវនឹងកលតិស័កសង្គ្រាមបច្ចុប្បន្នលោក Damien Rends នៃអង្គការ UNICEF ថាក្នុងចំណោមកុមារ7លានអ្នកនៅអ៊ុយក្រែនមានប្រមាណ40%មិនបានចូលរៀនផ្ទាល់ហើយថាកុមារប្រមាណ1.5លានអ្នកមានបញ្ហាសុខភាពផ្លូវចិត្តដែលត្រូវការអន្តរាគមន៍ពីអ្នកជំនាញពីរដ្ឋធានី Washington ខ្ញុំសាយមុននេះ VOA